ថាអេអេអខាំងរីខ្ញុំក៏សូមលើកហាត់អនក្រាប្រណិប័តបងគុំចង់ព្រះរតនហើយត្រៃបីពុទ្ធខោសង់លំអត់ណាយអនអង្គដោយអគុរពេអីអេអេខ្ញុំសូមមកលើកហាត់ទាំងធ្វើហាបង្គំអើយទេវតាទាំងភូមិភពគ្រុឌនាគកំភ័ណ្ឌនិងកន្ធពបារមីឲ្យទាំងគ្រប់សពអផានដៃអេអេមហាកិត្តិយសក្នុងថ្ងៃនេះខ្ញុំបានក៏សូមអរគុណមេដាទាំង4អ្វីម្លេះទេសំអាងអូលោកអប្រមកាកេកូនប្រុសស្រីអរគុណកូនទាំងពីរមានកតញ្ញូខន្តីរក្សាតម្លៃថ្លៃមហាឧត្តមសំណាក់គណៈកិត្តិយសមួយជាតិមានតែម្ដងគូក្រងម៉ែតុកឪពុកដាក់ស្រោមច្បាស់នេះជាការកតញ្ញូតបប្របីណាស់សំណាក់ណាគណៈទាំងមេដាគេទាំងមេដាខ្ញុំចង់បានកូនគោរពតាមដបូនមានពាក្យថានុមិនធំជាងនាលអស់ប្រមាណក៏ចំណាយដែរតែមិនយ៉ាងណាម៉ែឲ្យតែកូនទុកតែរឿងយ៉ាងណាម៉ែណាបាទឲ្យដូចម៉ែណែខ្ញុំយ៉ាងទៅបាទហើយជាមហាកិត្តិយសខ្ញុំដូចស្គាល់ស្គាល់ម៉ែនៅតាណាទេនេះបាទអូដល់ហើយម៉ែបងហើយម៉ែហើយគេនឹងម៉ែភ្លេចខ្ញុំហ្នឹងកាលនោះបាទខ្ញុំបាត់ដើមមកផ្លឹងនឹងសោះអរគុណម៉ែចង់បានថាជាកិត្តិយសបាទតែទៀតខ្ញុំនឹងរៀបរាប់ភ្ជាប់ជាអបនិស័យបាទអញ្ចឹងក៏បើកខាងពីរឿងតម្លៃបាទខ្ញុំបាទក៏សូមសម្រាប់មកផ្លេកកាត់សក់សម្រាប់ប៉ះសិនម៉ែណាបាទសូមសម្រាប់ប៉ះសិនបាទសម្រាប់ប៉ះសិនលោកតាមខាងសូមប៉ះសិនបាទសម្រាប់មកផ្លេកជួបម្ចាស់ឧបត្ថម្ភកម្មវិធីម៉ែមិនទៅម៉ែខ្ញុំទៅស្ទឹងត្រែងដល់ពេលដែលខ្ញុំនិយាយវិសាហ្នឹងស្រាប់អឺយាយគាត់មានកធ្វក់ស្លាគាត់ដាក់ពាក្យអញ្ចឹងឯងជាងគាត់ហូបស្លាហើយគាត់ទុកគាត់ដល់ពេលអញ្ចឹងគាត់ចាប់អាទីនេះណាបាទគាត់ភ្លេចយកអីប៉ុងមកជូតោះបាទគាត់ជូតលោកបាប់ខ្ញុំស្នាលដល់ហើយគាត់ទៅភ្លេចគាត់តាំងពីពេញមកដេកស៊ីពីយកហើយវាបកខ្សែវាវានិយាយឧបត្ថម្ភកម្មវិធីទៅទូទួខ្ញុំថាម៉ែឧបត្ថម្ភកម្មវិធីក្នុងទូទួអ្នកម៉ែណាវាមានម៉ោងមាសម៉ោងពេជ្រមកវិនាទីរាប់ពាន់រាប់ម៉ឺនដុល្លារក៏បើថាឧបត្ថម្ភកម្មវិធីក្នុងមង្គលការចៅម៉ែឯងនេះណាអត់មានអស់លុយហើយចូលលុយទៀតកូនខ្លាចការហើយខ្លាចយកណាអូអញ្ចឹងបងថាណាម៉ែអញ្ចឹងបាទបាទអត្តន័យយ៉ាងណាតែឧបត្ថម្ភកម្មវិធីដោយចិត្តស្មោះរួមមានហើយអេអេទីកងនឹងឯងត្រូវតង់ហ្នឹងហើយអេអេថ្ងៃនេះខ្ញុំបានក៏សូមអរគុណអ្នកមកចូលរួមឧបត្ថម្ភកម្មវិធីកាកូនលោកមេបាប្រុសស្រីកូនទាំងពីរនាក់
ដោយស្ម័គ្រចិត្តអត់មានតាក់ទៀមទីមួយអរគុណលោកអាចារ្យលោកអាចារ្យធ្វើលោកអាចារ្យស្អាតណាស់សជាងគេអាចារ្យអាចារ្យស្រស់អឺចារស្រស់ហេបាទចារស្រស់អរគុណសំអាងការអរគុណព្រមជាងថតអរគុណក្រុមចុងភៅអរគុណក្រុមមេក្រូត្រូវរើគ្នាមហាថ្លៃខ្នោជួយអត់យកលុយសាធុមួយនគុណណាអឺការក្បាលមីក្រូសាធុសាធុអរគុណលោកអាចារ្យដែលបានអត់យកលុយអរគុណលោកអាចារ្យដែលអត់យកលុយបាទសូមអរសាធុមួយតែណែលោកអាចារ្យអត់ទេលោកកាន់វិលិល្អហើយទៅតាមបែបបត់ខ្លីខ្លំខ្លាញ់អរគុណណាស់ហើយដល់ម៉ែនោះគាត់ធ្វើមាត់ជីបអូជីបអូសំអាងការអត់យកលុយអាចារ្យអត់យកលុយចាក់អាផ្លយនឹងយកលុយដែរអត់គួរទៅយកអត់ណាវិញអ្នកអាផ្លយគួរយកលុយដែរអត់យកយ៉ាអរគុណម៉ែមកចិត្តដូចខ្ញុំបាទខ្ញុំត្រូវតែយកអរគុណណាស់សុភមង្គលកើតឡើងដោយសេចក្តីស្រឡាញ់ស្នាមញញឹមនេះជាមោទនភាពណាកូនណាកូនកើតមកចំត្រកូលមួយហៅថាបុណ្យនឹងទានមានក្នុងចិត្តទើបមានថ្ងៃនេះជាមហាកិត្តិយសបន្តបន្តព្រៀបរាប់សក្តីបងសុំអញ្ជើញស្រីឡើងវេទិកាបន្តបន្តព្រៀបរាប់សក្តីអញ្ជើញជាប្អូនស្រីឈ្មោះត្រកូលខាត់ហៅថាខាត់សួស្តីឡើងវេទិកាមកបង្ហាញខ្លួនជូនលោកយាយលោកតារៀងខ្ពស់សង្ហាដោយសារស្បែកជើងកែងបងចាំបងស្បែកជើងកែងត្បងណែខ្ញុំប្រាប់បងឯងហ្នឹងមកបាយប៉ែតហ្មងម៉ែប៉ែតចាអាហ្នឹងបោកបោកហ្នឹងតែខាត់យីវ៉ុនទៀតបោកអូយបងឯងចេះបងអាប់ចឹងណាបងតែប៉ុន្តែថាទូចទូចមែនបងបងឯងកលេសទៅមើលខាត់យ៉ៃតូចតូចតូចណាស់ណាស់មួយខាត់សរមខាត់សរ៉ែនខាត់សរ៉ែនខាត់ស្រីវងខាត់ស្រីវងខាត់សរ៉ៃខាត់សរ៉ៃខាត់ណាចាខាត់ណាចាខាត់សួស្ដីខាត់សួស្ដីសម្រៀបគ្នាទៅ3មួយម៉ែត្រ3មួយម៉ែត្របាទខាត់សុខីមចាក៏ទៅមកតកោមានខាត់សរ៉ៃនេះដើមថ្នោតដើមថ្នោតកាត់រោតាបាទកាត់រោតាបងប្អូនមកខាងភូមិធំហ្នឹងដឹងហើយចាអូអ្នកបងហ្នឹងសឹកតែបងប្អូនខាងអ្នកភូមិធំម្ដាយខ្ញុំនេះនេះចាខ្ញុំអីនេះនេះចាបងស្រីខ្ញុំអីហ្នឹងចាអ្នកម្ដាយចាមួយនេះនេះបងនេះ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 ម្ដាយនេះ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 ចាបងនេះនេះកបោបធំធំហ្នឹងហ៎បងមហាសធិចាអញ្ជើញមកពីភូមិធំដែរបងអើយបើឃ្លៀងលុកអង្គលុកឲ្យវាយវ៉ាន់អូអត់ទោះហ្មងអីហ្នឹងបងឯងទីខាងឯណាខែភាសាអីចឹងយើងអត់រងអស់អីចឹងហ៎បងចង់តែជឿគាត់អីជឿបានណាអូណោហ្នឹងហើយអូអត់ទេចាខ្ញុំជិះពីនេះមកចាំពីខ្ញុំជិះពីកំពង់ស្ពឺមកជឿលោកចិត្តបានចិត្តលាយចិត្តបានចិត្តលាយចង់ហើយអរគុណណាស់ហើយអរគុណណាស់ដល់លោកពុកលោកម្ដាយសូមសួរម៉ែតែចាអូញ៉ាំម្ដាយអូញ៉ាំញ៉ាំខ្លាំងដល់លឹកអើមើលមកចិត្តទេចាដល់តែឃើញនោះចៅតែងខ្លួនស្អាតម៉ែស្នោះកាពីនៅកំមុំហីម៉ែចាចាស្នោះស្នោះអូម៉ែថាស្នោះកាពីនៅកំមុំម៉ែម៉ែស្នោះកំមុំម៉ែជិះមកបាត់ទៅចាជិះមកអីអាបាត់មេឃុំអើយអើយលោកមេឃុំនឹងខ្ញុំបានណាសងហ៎កំមខ្ញុំណាសងហ្នឹងខ្ញុំណាសងអូយដាក់កើយអ្នកម្ដាយគាត់ឃើញសំអាងការតែងឲ្យចៅស្អាតគាត់នឹកឃើញការគាត់ពីកំមបាទងើយសុំតសាសំអាងការចេះតែស្អាតដូចអ្នកភ្នួងខ្ញុំសុំតសាចេះតែស្អាតដូចអ្នកភ្នួងឯងសំអាងការមយូរ៉ានេះ
ចាយូរ៉ាដងហើយតៃបុរាណចំបុរាណសម័យចំសម័យខ្ញុំឃើញទេឈុតតាំងពីព្រឹកមកមិនមែនថាផ្សាយនិច្ចកម្មគាត់ទេចាខ្ញុំមិនដែលបានជួបគាត់ទេសូមនិយាយស្មោះអូពេលគាត់បួងសក់កូនកមុំចងមកអញ្ចឹងណាចាហើយសំកូនកមុំរៀងគេហៅថាចង្វាមូលចាបងបាទស្អាតណាស់សំណាស់សំស័កសំមែនតើបងហើយមើលតកូនកលាស់បាទចាប់ដើមវាយអាសក់បើគេថាជិបជំហៀងណាចាបើជំហៀងមើលជំហៀងនោះអូយខ្ញុំអត់ដូចខ្ញុំកាលពីកន្លោះអញ្ចឹងអូយដល់ឃើញសម័យសម័យពីកន្លោះទៀតណាបងឯងកាលកន្លោះនោះបានស្អាតដូចកូនកំឡោះអញ្ចឹងដែរអីកូនដោះស្អាតជាងតែខ្ញុំឃើញតែខ្ញុំមើលទៅបងឯងឥឡូវក៏បងឯងស្អាតដែរមើលទៅរូបមើលទៅរាងស័កសមហ្មងនេះនិយាយទៅល្អហ្មងណាអូដល់ហើយលេខ1ហ្មងនាំអី number 1ខ្ញុំថាខ្ញុំអត់ទាន់ដល់ number 1ទេអត់ number 1មិនបើល្អយ៉ាងនេះនោះខ្ញុំត្រឹម number 2អូយផ្លេចមើល number 2អូយផ្លេចចេះបកកើតបានមកអាមួយហ្នឹងមកចេះបានល្អណាស់ណាបងអាយធ្វើម៉េចបើអូពីឃ្លាំងមកចឹងស្រាប់ទៅគួតខ្ញុំទៅលេងទៅលេងក៏ឲ្យអង្ការ PSI កាលចឹងហ្នឹងគេផ្សព្វផ្សាយអប់រំចានៅខាងអង្គដីកាសុំសានិទាអប់រំសុខភាពចាដល់ទៅពេលយើងគាត់នឹងជួយទៀតក្រៃចាបើថាអូអូខេដល់បងផ្លាយបងផ្លាយអូខេបងផ្លាយក្រុមបងផ្លាយសំដែងកម្មវិធីអប់រំសត្វស្ាយជូនដល់យុវវ័យឲ្យស្គាល់ពីថែរក្សាសុខភាពបងផ្លាយក្រុមបងផ្លាយ number 1ខ្ញុំថាអូ no you no number 1 no you នោះគឺ number 2ទេអូយគាត់ឆ្លើយតែមិនអញ្ចឹងបើឃើញ number 2អញ្ចឹងអូដៃនឹងយ៉ាងម៉េចបានអញ្ចឹងត្រូវពុះអស់មួយបន្ថែមមែនទេអូអាកាសឆ្នោតជាកំណើតទេជាកំណើតកើតមកឲ្យហោដែរណាបងមនុស្សក្នុងស្រុកខ្មែរនេះហ្នឹងអ្នកដែលចៃលុយធនាគារសំណាងយើងគេមានតែខ្ញុំទេចៃសំណាងអ្នកចៃលុយធនាគារសំណាងទៀតអូចេះតែម៉ែខ្ចី10000ខ្ញុំបាន15000ណាមានការប្រាក់ចឹងទៀតផ្ដាត់តែមួយចឹងបានតែ2ទៀតអានេះវា5000អានេះ10000ចាំមិនខកគេមែនអូយមិនចាក់បងឲ្យចឹងបានល្អណាស់គេហៅថាណែផ្លៃផ្លៃចឹងល្អមែនណាបងចាចម្លែកឯណាបងអើយបងផ្លយហ្នឹងគឺថាថ្ងៃនេះសំរុកសំរៀងរួចឡើងទៅជាប្លង់តង់ទេវតាហ្នឹងគឺថាអូយមិនចាក់បងអូយលោកហើយលោកទៅទៅអាខំមកលោកអើយចាហ្នឹងមែនអីបាទក្មេងៗឲ្យដាក់ផ្លយហ្នឹងអូសុំកុកម៉ាតិចចែកជើងកុកម៉ាតិចនេះកុកម៉ាខ្ញុំតិចបងអាក្មេងក្មេងគាត់ហៅអញ្ចឹងដល់ក្មេងរហូតបាទហ្នឹងហើយព្រោះយើងអ្នកសិល្បៈបងឯងប្រកាន់ទេបងដល់ពេលក្មេងក្មេងហៅអាផ្លយអញ្ចឹងហ៎អេអត់ប្រកាន់ទេធ្វើម៉េចវាបបជីវិតដែរគាត់ណាស់វាហួសចិត្តបន្តិចហួសចិត្តអាម៉េចគាត់ថាអាផ្លយហ្មងអត់អីទេព្រោះយើងដល់ក្មេងមកហៅអញ្ចឹងណាចាងារអញ្ចឹងហើយម៉ែហើយអ៊ូហើយមានថាអាផ្លយក្រោកអញ្ចឹងហ៎នងហៅសិនអញ្ចឹងបងអាផ្លយក្រោកទុកខ្ញុំមានហ្នឹងខ្ញុំកំពុងឈរផងខ្ញុំមិនមានក្រោកនឹងឈរហ្នឹងមេរងអាចអូនិយាយទៅឃើញកូនមកនេះបាទបាទនេះបងនេះថ្ងៃកូនខាត់ចៃហ្នឹងហ៎បងទី1ដឹងគុណមាតាបិតាខ្ញុំសូមសង្ខេបបន្តិចចូលដល់វគ្គបញ្ចប់យើងតិចយកចុះថាកដាលចាមកចាបងកូនដឹងគុណមាតាបិតាមាន3ប្រភេទចាទី1អាកូនដឹងគុណនៅគៀកចាមិនសូវជាគាត់កូនដឹងគុណនៅគៀកហ្នឹងមិនសូវជាគាត់ទេបាទចឹងហ៎គៀកហើយគេអាទើសនេះទើសអាយចឹងណាអូចាចាដឹងគុណទី2អាកូនដំណងហើយជា5គីឡូពីផ្ទះ5គីឡូដីពីផ្ទះអានឹងប្រសើរនឹងអូអាដឹងគុណខ្លាំងមែនតើបានគុណខ្លាំងមែនតើអានៅតាមខេត្តនៅតាមខេត្តបាទប្រហែលជា100គីឡូដីពីផ្ទះបាទអានៅតាមខេត្តនឹងល្អខ្លាំងហងម៉ែសោចហើយម៉ែសោចត្រូវរឿងហើយបាទចំណុច
ចាចឹងណាកូននៅគៀកហ្នឹងអាចិត្តចឹងហ្នឹងណាចាប់ដើមមកបានកូនបានចៅចាដឹងគុណដឹងគុណឯងត្រូវដឹងគុណមាតាបិតាលោកអាចារ្យប្រាប់ដឹងគុណមាតាចឹងពេលដឹងគុណហើយយកគុណមកភ្ញុកចាយកគុណមកភ្ញុកម៉េចគុណមកភ្ញុកហ្នឹងកូនអូយកចៅចៅហ្នឹងយកមកភ្ញុកយកមកភ្ញុកហ្នឹងម៉េចហ្នឹងហើយដឹងគុណមកតង់ទៀតគុណមកតង់ទៀតដល់ទៅអាអ្នកមកវិឆ្ងាយចាមកចូលឆ្នាំដប់ដងអូយមកបានកូនគេជូនកូនអញយកអានឹងវាមកវាឆ្ងាយតែវាមកមកឆ្នាំឆ្នាំមកម្ដងម្ដងវាជូនអញច្រើនច្រើនជូនអញច្រើនច្រើនណែបងអញនិយាយចឹងមិនម្ដាយខ្ញុំគាត់សោចតែម្ដាយខ្ញុំអីដាអានឹងក៏ចឹងក៏ទៅបាត់វិញណាចាឲ្យបើកូនកូនរស់ស៊ីមានបានសុខសាន្តកូនណាសាធុចាអាដល់អាកូនគាត់ប្រសើរនៅពីអម500ម៉ែត្រមកដូចដែរណាចាបើពេលម្ដងក៏យកកូនមកភ្ញុកដែរក៏ដែរហើយខែមិនសត្វដល់ដូវហ្នឹងគឺចាប់ដើមមកមកហើយមកហើយចឹងទៅចាប់ដើមគេមិនហូបចុកចាគេហៅមិត្តភក្តិគេមកហើយមកផ្ទះអញផ្ទះម៉ែអញចាចាំទៅទីអញបងនេះមកផ្ទះម៉ែអញនេះជួបជុំបងជុំមកមួយអញម៉ែអញចាត់បានណានេះជួបហើយអូអញក៏ចាត់បានណានេះអូហើយមកមកអត់ខ្វាយឈឺនេះចានិយាយភាសាសាមញ្ញណាចាបើពេលមកហូបហើយហើយនឹងទៅមានណាមកបកគេស្វាងហើយខ្ញុំទៅអស់ចាតែពេលទៅអស់ហើយអាកូននៅផ្ទះនេះណងអូយអត់ទៅលូទាំទេចាំអញធំមកម៉មដងដងចំមុខទៅអញហើយដល់បងម៉ាហើយឪព្រលឹមឡើងដល់ប្រមូលកំប៉ុងធាក់ប៉ប៉ប្រមូលដាក់ម្ដុំដល់ប្រមូលដាក់ម្ដុំចាំហើយទៅអើកូនអញអានោះកូនកូនអញទៅណាហើយក្រោកដល់ម៉ាអត់ផងក្រោកទេអើអញកំពុងប្រមូលនេះសមិទ្ធផលឡើងទុកឲ្យម៉ានេះកូនម៉ែអីណែម្ដាយម៉ែអីម៉ែចាម៉ែហ្នឹងហើយជាអដំចឹងអូយបាទអូយចាំម៉ែណាបងអីចឹងផ្ដាំញ៉ាកូនមកម៉ាស់ដល់ថាចាអានេះយកយើងផ្សេងណាកូនណាចាកូនអត់ចឹងទេតែវាតកាហើយចឹងកូនកន្លះនៅទៅខាងណានៅដល់ណានេះនៅម្ដុំយើងនៅភូមិធំនឹងដែរទេភូមិដែរណាតែប៉ុន្តែថាខាងកូនកំឡោះនឹងគេបោការ៉ាស់ឡានបងអើយការ៉ាស់ឡានធំប៉ុណ្ណាណៃចឹងលឺសូរថាបងឯងត្រូវការដោប្រេងម៉ាស៊ីនអីអូឡានបងឯងជីមិនទាន់ដោទេមិនមកបងឯងចេញមួយកូនកន្លះហើយទៅចឹងហ្នឹងហើយទៅការ៉ាស់កូនកន្លះទៅបងទៅអូចាឃើញហ៎នឹងភពសំណាងចុះកូនកំមុំកូនកំមុំគាត់អ្នករ៉ស៊ីអ្នកលក់ដូរអីវ៉ាន់អីវ៉ៃអីវ៉ាន់ចង់ជាមួយប្តីប្រពន្ធគាត់នឹងប្រកែរ៉ស៊ីណាស់បងអើយគាត់ជីវកកគាត់ការជីវកកខាងលក់ដូរអីវ៉ៃអីវ៉ាន់គាត់ក្លបបាក់ក្រដានចាចង់ផ្សាយនឹងចកម្មគាត់នឹងផ្សាយបងផ្សាយតិចទៅបងបងប្អូនណាបើមានរថយន្តមកប៉ះខ្លាំងអីទៅទៅទៅមកខូចកំមុំមកដល់ក្រដាគាត់ខូចខ្ទេចអស់ហ្មងគាត់តិចមិនណាគេសិតតែមានម៉ាស៊ីនទំនើបគេតែឥឡូវអាខូចតែគាត់ថាគេដោយវាមឡើងឡាននៅកំពស់រងអចាចាខ្ញុំបានណាខ្ញុំប្រាប់ថាបើឡានខូចបងមកម្ដងខូចអស់នឹងអាខូចទាំងអស់ដោះចោលដាក់អាថ្មីឲ្យអូអញ្ចឹងហើយហើយបញ្ជាតាមកុំព្យូទ័រចាសុំផ្សាយមួយទៀតសុំផ្សាយទៀតផ្សាយទៀតបើសិនបងប្អូនណា1ម៉ែត្រ3ម៉ែត្រ5ដោយខាត់សេរីដោយខាត់សួស្ដីដោយខាត់ញ៉ៃខាត់សខីមមកការ៉ាអូនអូននឹងដូចចាប់កកឡើងលើគឺអាចបាន2ម៉ែត្រអូយមានអញ្ចឹងទៀតមានអញ្ចឹងមែនហើយមិនអញ្ចឹងវាដូចមែនអូនណាបាទតាឡានសួរមិនសួរកូនកន្លះសិនជំរាបសួរអូនថាំងចាបើសិនជាអ្នកខាងតកោខាត់នោះទៅដួយមែនអាចឡើងមែនដែរអត់មើលទៅអាចអាចមែនអូយចង់ខ្ញុំរាប់អានកូនកន្លះជាម៉ួយគាត់ចប់កាត់សាក់ទៅជាមើលគិតគូទៅហ្នឹងហើយខ្ញុំស្ដាប់ភិរមក្រំងុយចាចេះស្ទាក់ស្ទើរល្ងើអត់បត់ចេះប្រកាសប្រាក់រូបតាមហៅចាខ្ញុំស្ដាប់វិទ្យុព្រះធម៌ចាបងអគ្គបណ្ឌិតបុត្រសង្ឃចាលោកទេចេញ
ជាវិចារដអដងអដំដក់ក្នុងបេះដូងចំណុចមួយចាម្ចាស់បងសរសើរកូនទាំងពីរអ្នកកាលពីកូននៅតូចតូចចាកូនគោរពមាតាបិតាជាកូនល្អចាពេលកូនទាំងពីរទៅសិក្សាកូនខំយកចិត្តទុកដាក់រៀនសូត្រយកចំណេះពីមាតាទី2គឺគ្រូបាទជាសះពូកែសះដល់ល្អនេះហើយជាគំរូបាទគេថាទំពាំងស្នងរស្មីចាពេលដែលចាប់ដើមការហើយខ្ញុំសង្ឃឹមថាសង្ឃឹមថាម៉េចបងអ្នកទាំងពីរយកគំរូតាមមាតាបិតាចាត្រកូលសជាតិនិយាយសពូជពូជល្អដាំឬថ្មក៏ដកដែរចាម្ចាស់បងអ្នកទាំងពីរមានធនធានមនុស្សពេញបរិបូរហើយប្រកបដោយគុណធម៌ចំណេះចេះដឹងហើយចាមិនសយត់ទេគឺមានបានត្រូវហើយម្ចាស់បងពេលដែលចាស់ដូចលោកយាយនេះហើយជាឧបាសកបាសិកាដ៏ល្អរបស់ព្រះពុទ្ធសាសនាចាម្ចាស់បងចឹងបានថាត្រឹមភូមិធំមកទីនេះចាពេលការហើយខែមន់សន្តិដៅក្មួយណាចាបាត់ជើងថ្វាយអង្គមហូបណាដូចឆ្ងាញ់ឆ្ងាញ់លើកជូនអ្នកម្ដាយត្រូវហើយបងលើកជូនអ្នកម្ដាយហើយជូនគាត់100ដុល្លារ100ដុល្លារចាធ្វើដំណើរយ៉ាងសង្ហាទៅភូមិធំទៅភូមិធំមានមហូបឆ្ងាញ់ឆ្ងាញ់រៀបដាក់ថាបាត់ជើងថ្វាយអង្គមចាម៉ែឪនៅភូមិធំគាត់ហូបហើយជូនគាត់100ដុល្លារ100ដុល្លារពេលមកវិញណាប្រាប់ម៉ាក់ប៉ាម៉ែអើថាម៉ែអើយសុំ200ទៅវិញអូអាម៉េចបានសុំ200ទៅវិញអើចុះសាំងគាត់តែចាក់ទៅចាក់មកអូណៃចិត្តដឹងអូអាយដល់ពេលអញ្ចឹងរឿងប៉ាត់ទៀតអើអូយចង់បានថាហ្នឹងបងធម្មតាម្ដាយឪពុកស្រឡាញ់កូនរួចដល់ពេលអញ្ចឹងចង់បានអីពីកូននេះមែនទេបងពិសេសទៅនឹងហើយចង់ឲ្យកូនទោះបីមាននឹងក្រជារឿងច្បាប់ជីវិតចាម៉ែអើស្រឡាញ់ចង់បានឲ្យគាត់សុខភាពល្អកូនកុំឆ្លោះគ្នាចាកុំទៅដើមកេរគ្នាត្រូវហើយកុំមើលបណ្ដាំគ្នាចាម៉ែឲ្យសុបាយចិត្តសុបាយចិត្តហើយចាហើយក៏ជូនពរអ្នកម្ដាយកំពុងតែស្ដាប់ខ្ញុំអ្នកម្ដាយណាជូនពរម៉ែឆ្នាំ2025នេះសូមឲ្យម៉ែដោះថ្មគ្រប់ចំនួនបាទចាអូយឲ្យម៉ែដោះថ្មអូយឲ្យម៉ែដោះថ្មហ្នឹងបើឥឡូវម៉ែអស់ថ្មលេងអាហ្នឹងសូមឲ្យដោះវាទៅពេលថ្មតោះអានេះយើងខ្លាយខ្លួនជាប្រឡងតង់ទេវតាចាម្ចាស់បងទេពធីតាអូនចាភារកិច្ចមានតម្លៃថ្លៃមិនអាចកាត់បាននៅក្នុងត្រកូលអភិជនមួយលោកមេបាទាំង4លោកស្រឡាញ់គ្នាលោកស្រស់ស្រួលចិត្តដើរជាកម្រិតមួយដើម្បីចង់បានជាសាច់ឈាមជ័រទៅទៀតកុំឲ្យឃ្លៀងឃ្លាតនោះគឺលោកមានបុតល្អទាំងទ្វេប៉ិនប្រកាសណាមានដាកូនប្រុសសំឡឹងឃើញកូនក្រមុំខាងស្រីមានដាខាងស្រីក៏សំឡឹងឃើញកូនកលោះខាងមានដាខាងកូនកំឡោះគិតឃើញថាអាចភ្ជាប់ជានិស័យបានហើយក៏ការស្រស់ស្រួលចិត្តពាក្យថានំមិនធំជាងនាលកាលចេញនៅថ្ងៃនេះអញ្ចឹងលោកមិនខ្វះទេមានប្រាក់ចាក់ធ្វើជាកត្រៃមានក្រាស់ប្រាក់ចា៎បាទអញ្ចឹងក៏លោកចង់បានវត្ថុស័ក្តិសិទ្ធិមានរបស់ម្ល៉េះគឺកត្រៃមានក្រាស់ប្រាក់ជាវត្ថុទឹកដោយព្រះអាចារ្យលោកកាន់វេលាលោកបានបួងសួងដើម្បីចង់បានវត្ថុទីនេះទៅចម្រើនកែសាក់សិទ្ធិអ្នកទាំងពីរហ្នឹងប្រកបដោយមហាបារមីប្រកបដោយមហាជោគជ័យចាប់ពីពេលនេះតទៅមុខដូចមាតាបិតាចាមកបងកាប់តិចអីកាប់តិចកតាបកាច់យើងនឹងនាងជាអ្នកបំរើទេវតាទេពធីតាយើងហោះទៅថាកដាចាម្ចាស់បងហោះមុខបងហោះឥឡូវយើងថាយើងធ្វើដំណើរមកជុំតែម្ដងណាម្ចាស់បងហោះផងអីហើផងពីអ្នកបូនបងជាអ្នកបំរើទេវតាចាម្ចាស់បងឯអ្នកហោះផងអីហើផងអាយ៉ាងសស្រងពីអ្នកបូនបងអ្នកបំរើទេវតាអ្នកបង្គាប់រាប់ជីពីព្រះអាចារ្យលោកបានបួងសួងតាមក្បួនអ្នកបំរើទៅទេវតាឋានសួគ៌អ្នកបង្គាប់រាប់ជីពីព្រះអាចារ្យលោកបានបួងសួងទៅទេវតាតាមតំរាយសង្ខៃព្រោះណាបងបងបងតាមទ
ធ្វើយើងហោះហើយយើងហើយអ្នកយើងធ្វើអូនណាណាមកដល់ឡើយឋានដីយើងហោះហើយយើងហើយបើមានអូនណាអ្នកមកដល់ឡើយឋានដីចាំចាប់បងពីចូលមហារោងជ័យដោយចិត្តភក្តីក្រឡេកឯឃើញលោកបេបាឯអ្នកក៏លេចហើយនៅណីសំសួនផ្លាតណៃនំតកូនលៃលោកមិនបានឯអ្នកក៏លេចកិច្ចការរូបស្អាតស្អាតមែនម្ចាស់បងឲ្យសង្វាតពាក់អាវស្វាយហើយផងណាលើផ្លៃតែម្ដងម្ចាស់បងក៏លេចឃើញអ្នកមិនដាច់ស្អាតមិនមកហាឲ្យឆ្លាតណាអាយុ8ជាងមិនទាន់ដោះថ្មីណាយ៉ាក្មេងរហូតអ្នកអាយុយឺនយូរនៅប្រកបសុខាកលែងមកខាងណែណាកូនប្រុសណៃកូនស្រីសាក់សពគ្នាណាស់មកចាស់បងឯណែមកគូនេះជាអ្នកគូគាត់អ្នកមហាមានគាត់អូនណាជាអ្នកស្រីអូនស្រីច្រើនជាងមកហើយឯណែគូនេះងាយគូគាត់អូនណៃអូនអ្នកមហាមានគាត់គាត់នេះស្រីឡើងសាក់ឡើងយុជាប្រពន្ធប្តីកាហើយថ្មីថ្មីតែមើលមួយឆ្នាំពីរឯដូចគេរាប់អូយកូនអីឯអ្នកចាំមើលកាហើយថ្មីថ្មីជម្រាបបីខាត់តើសួស្តីមួយឆ្នាំពីរដូចគេរាប់អូបាសាទោះមើលចាំហើយធនធានគេល្អម្ចាស់បងអីមែនសំដៅទៅលើអីឯចាសំដៅទៅលើអីបងសំដៅទៅលើថាកាហើយដបងហ្នឹងគឺមួយឆ្នាំហ្នឹងណាចាមួយឆ្នាំហ្នឹងគេសល់លុយ20,000 20,000អូ20,000 USA 20,000 USA ផ្ទះ2ជុំផ្ទះ2ជុំឡានណា570,000 2គ្រឿងបន្ថែមទៀតអូយបងឲ្យលុយយកតាណាអត់ទេម្ចាស់បងឲ្យមកគូនេះចាំមើលប្តីគេរកបានឲ្យប្អូនទុកអូចាំមើលមិនទៅបងតិចទៀតដល់គ្នាចាទេពធីតាចាំម្ចាស់បងយើងប្រាំងប្រែក្តារជាមលុកឲ្យហើយជប់យកកន្លែងទៅកថាចាសូមបួងសួងសក្កទេវរាជតាទេវតាទូព្រះខ្ញុំជិះប្រឡងតង់ទេវតាអ្នកបំណងទេវតាជាមួយនឹងទេពធីតាបានមកដល់ឋានកណ្ដាលហើយក៏លេចឃើញនាឋានកណ្ដាលប្រកបទៅដោយមហោបនិស័យរីកដុះដាលគ្រប់វិស័យរីកដុះដាលគ្រប់ហេដ្ឋារចនាសម្ព័ន្ធដោយគុណបុណ្យនៃទេវតាចាអ្នកបំរើទេវតាសប្បាយចិត្តចឹងជប់យកត្រៃមកកបដើម្បីចម្រើនកសាទាំងទី2ចាម្ចាស់សូមអនុញ្ញាតទេវតាធំប្រទាននៅកត្រៃនៃការប្រាក់អោះហើតាំងយកមិនផាត់ដល់ដៃទេវតាដូចតែណាអឺបាច់មកបែបងជប់លុសោតិកតុកតិកតុកចឹងបងអឺដឹកពីម្ចាស់បងទំនើបម៉េចណាគាត់ថាជប់ភ្លាមមកផ្លែតហ្មងដូចយកដាក់អញបំយកដាក់មកចេះជប់ហ្នឹងមែនជាអាឡានមកតរោពុកគូតហុយផ្លែងក្លងទៅថ្ងៃនេះណាម្ចាស់បងឯងមិនមកតាក់តងកូនកំឡោះទៅតិចទៀតហ្នឹងបើថាចង់ដូរម៉ាស៊ីនថ្មីឲ្យដូរថ្មងអូខ្ញុំដូរម៉ាស៊ីនអស់4ឡានខ្ញុំហ្នឹងតាអីក៏ដូរឲ្យដូរម៉េចបងធ្វើមើលអត់ដូរដូចហុកបាយហ្នឹងគេក៏សើដោយប្រោដូឡាណូដូឡាណដូស្អីឃើញអាម៉ុងតរោដែរហ្នឹងដូម៉ាស៊ីនដូម៉ាស៊ីនឃើញតួល្អតែបើអត់លុយផងអាកុំនិយាយយើងតែមានលុយចាមានលុយហ្នឹងហើយតាកូនកំងកន្លោះមានលុយយើងអ្នកបម្រើការងារក៏មានលុយដែរបងអាចិតបានចិត្តទលាយណាបាទចាឥឡូវទេតាដាក់កត្រាសិនមកចាបងបើជិតតែ5នាទីទេទេចាខ្ញុំមានសំណួរសំណួរឲ្យគេម្ចាស់បងមកខាងនេះចាឥឡូវបងដើរតាមម្ចាស់បងឯណាបងចាអូមកខាងនេះហ៎ភួសទៀត
ចាគណៈពេលនេះខ្ញុំបាទសូមអរទោសអធិស្ឋានណាដល់ត្រីគោរពពីអាដាមលោកទីមេដាសម្បូរផងខ្ញុំឃើញគាត់ល្អមិនមែនសរសើរទេចាខ្ញុំមកដល់ភ្លាមគឺខ្ញុំតែផ្ទៀងសោតានិងចាក់ហូរបស់ខ្ញុំអូសោតាគឺអ្នកចិត្តខាងគាត់និយាយចុះនិយាយកំឋានឯងឃើញអានេះភាសាសាមញ្ញទេណាចាមកកាន់ណាគាត់ណាឃើញកូនហ្នឹងតាំងពីទូទូចាអូននោះវាទៅរៀនទៅមកវិញវាទៅណាក់ដល់មកអូនបាក់ចឹងហ្នឹងហើយនិយាយចឹងចាហើយវាខំនិយាយគាត់ឥឡូវតើអូអង្គជិះឆ្លាតដល់នោះគេចេះជឿងឡានទៅបោកការ៉ាស់ឡានណឹងឥឡូវវាមានពុនមានពុនហើយដល់ពេលចឹងខ្ញុំចង់ល្អចាមិនដាល់ញៀននឹងទីទេចាខ្ញុំផ្ទៀងសោតាកូនកំមុំចាបងអូនេះកូនកំមុំហ៎មិនរឿងធម្មតាទេតាំងពីទូកគ្រូឆ្មាមកទៅណាមកណាអីមិនដាល់ឲ្យមកបាក់ចិត្តទេខំរៀនខំសូត្ររួចបកកែនសំលុយអូយអញ្ចឹងទៀតណាបងហើយពីតំណែងវិញមិនដូចក្មេងមួយចំនួនទូទេចាតំណែងលះហ៎ចាតំណែងម៉េចបងកូនគឺគ្រប់ម៉ោង4នេះអូនគ្រប់ម៉ោង10ហ៎អូមកបាយមិនបានក្រោមម៉ោង10ថ្ងៃអាទិត្យទេអីបងអាទិត្យគេទៅរៀនគេក្រោមម៉ោង10គ្រប់ពីធ្វើការនឹងម៉ោង10ជាក្រានជើងឆ្នាំជុំផ្ទះសបាញ់គូខោអោនេះដែរមិនដែរនោះអូចឹងទេហេនងហើយចឹងខ្ញុំហូចបានលឺអីទៀតទេបងប៉ណ្ណឹងហើយខ្ញុំមានដាក់អារម្មណ៍ថាខ្ញុំត្រូវតែសួរចាដើម្បីផ្សព្វផ្សាយមេត្តាធម៌ជូនដល់កូនអកតញ្ញូមួយចំនួនតូចចាត្រូវហើយនិយាយភាសានេះបងប្អូនស្ដាប់ហើយថាខ្ញុំលើកក៏លើកចាចាខ្ញុំទទួលចាម្ចាស់បងកូនអកតញ្ញូមួយចំនួនតូចមានដៃមានជើងហើយលោកកើយអត់ទៅការងារធ្វើទេចាលុយម្ដាយចាស់ម្ដាយអត់ឲ្យឃើញតាម Facebook ចាឃើញបងឃើញមានដល់អំពើហង្សាអ្នកទៅគប់ម្ដាយចាសាហាវណាបំគប់ម្ដាយនឹងម្ដាយអត់គេចចាបងម្ដាយគេចជាមួយខ្លួនបងគាត់ទៅគេចអីបើកូនឯងគាត់ម្ដាយចាស់ទៀតនោះហ៊ូយ៉ាងទៅហើយចុះឧទាហរណ៍បើសិនជាបងឯងជាឪពុកចឹងហ៎អត់កូនបើសិនឯកូនធ្វើតង្វើអញ្ចឹងដាក់បងឯងហ៎បងឯងកិច្ចទេបងអូត្រូវតែកិច្ចហើយតែកិច្ចរួចចង់អញ្ចឹងត្រង់ហ្នឹងឥឡូវគេចាប់បានប្រកាសណាប្រមូលថាខ្លះយំខ្ញុំសោកស្ដាយអូយកំសត់មកសោកជាមួយគាត់ដល់ធ្វើកោះសងទុំម៉ែអើយបងណែធ្វើអីក៏មកធ្វើពេលដល់ខ្ញុំឃើញកូនល្អនេះចាកូនល្អខ្ញុំចង់បានចំណាយពិតតើដល់បែរឲ្យផ្សាយមេត្តាធម៌ណាចាម្ចាស់បងអញ្ចឹងកូនទាំងពីរមេត្តាក្របឈរឡើងចាលើកដៃសំពះលោកតាលោកយាយមកណាហើយល្អណាស់ខ្ញុំមានសំណួរចាពីទូចគ្រូឆ្មាមកដល់ប៉ុណ្ណេះក៏លេចឃើញមេដាបេដាហត់នឿយដែរឬទេសូមអរមៃក្រូមកសូមអរបាទពីទូចគ្រូឆ្មាមកដល់ប៉ុណ្ណេះដែលកើតមកដល់ក្តីឃើញមេដាបេដាហត់នឿយទេកូនបាទគាត់ហត់នឿយបាទគាត់ខំដើម្បីអ្នកណាដើម្បីកូនបាទគាត់មានដែរត្អូនថាលោកបាទេអត់ដែរត្អូនទេពេលដែលទាលុយទៅរៀនគាត់ហុចមកឲ្យបន្តិចបន្តួចតែអាក់អន់ចិត្តខ្លះទេពីតូចតិចតូចវាត្រូវតែមានអវិជ្ជាមានអញ្ចឹងពេលនេះពេលឃើញស្នាមញញឹមគាត់សុខយល់ដល់សុបាយចិត្តទេសុបាយចិត្តពេលដែលយើងមានការងារធ្វើម្ដងថ្ងៃនេះសុបាយចិត្តខ្លាំងទេសុបាយចិត្តអញ្ចឹងមានពាក្យពេចន៍អ្វីដែលអរគុណគាត់ទី1សូមបានទូគាត់ទី2អរគុណគាត់ទី3ជូនពរគាត់តោះបែរមុខទៅចំគ្នាទាំងអស់គ្នាកូនបាទសូមអរគុណម៉ាក់ប៉ាទាំងសងខាងបើកូនខុសឆ្គងពីមុនមកអភ័យទោសអរគុណហើយសំគមកូនទាំងពីរជូនពរគាត់ជូនពរម៉ាក់ប៉ាអាយុវែងសុខភាពល្អការងាររស់ស៊ីទទួលទានសំកប
នៅខាងស្ដាំដៃកំឋានត្រូវជាអ្វីភរិយាភរិយាភរិយាខុសពីពាក្យធាក់គ្នាខុសពីពាក្យធាក់គ្នាស្អាតទេស្អាតទេស្អាតទេខាងស្ដាំដៃស្អាតដកខាងនោះចេញ1ម៉ែត្រ40គឺនឹងស្អាតមានដាក់ក្មេងផ្ដាច់ពីបេះដូងណាគឺស្រីមិចសង្ឃឹមថាកំឋានថែរសាកូនគាត់មិនឲ្យឆ្លោះត្រួយពីពីនេះតទៅគឺពេញបេះដូងអញ្ចឹងពីពីសេចក្ដីស្រឡាញ់ប្រពន្ធបែបណាឲ្យម៉ែក្មេងពុកពេកបានដឹងឲ្យគាត់អស់ចងល់តោះសូមអរគុណម៉ាក់ប៉ាក្មេងដែលបានរៀបមង្គលការឲ្យកូនហើយកូនសន្យាស្រឡាញ់គ្នាថាខំប្រឹងប្រែងរកស៊ីថែរសាកូនម៉ាក់ប៉ានឹងត្រូវជាភរិយាខ្ញុំឲ្យមានសុភមង្គលដូចម៉ាក់ឯប៉ាហ្នឹងបាទសូមអបអរសាទរជាកិត្តិយសមួយមួយម៉ាត់ចុងក្រោយលុយពេលទៅធ្វើឡានបានចំណេញឡានបានដូរគ្រឿងអាចាស់ផ្លាស់ថ្មីឲ្យគេគេជិះស្រួលហើយគេមកធ្វើលុយចូលរហូតឲ្យទៅអ្នកណាភរិយាឲ្យទៅទាំងអស់ឬក៏ទុកខ្លះឲ្យទាំងអស់ទុកខ្លះទៅណាដើរកាត់សក់ការឲ្យទាំងអស់ពេលសុំវិញបបាណាហើយមិនចាំខ្សោបតាអរគុណណាស់ចឹងបានមីក្រូទៅចាស្រីមិចចាទៅភរិយាស្រីមិចចាពេលនេះមានការងារធ្វើប្រកបដោយចំណេះដឹងអណិតមានដើមដូចណាទេអណិតសំណោះទេកាលពីតូច3តទៅពេលដែលកូនឈឺមិនស្ដារជីវិតគាត់ប្រឹងណាស់តបយប់រលប់ដោយប្រការណាមួយគឺថែកូនហើយពេលនេះពេលដែលកូនបានសុខភាពល្អប៉ុណ្ណេះហើយមានការងារប៉ុណ្ណេះហើយអរគុណគាត់សំទូគាត់អរគុណគាត់អរគុណម៉ាក់ប៉ាដែលមើលថែតាមទូមករហូតអត់អស់ក៏បាទចា៎នឹងសំទូរាល់ពាក្យពេចន៍កំហុសឆ្គងនិយាយធន់ស្រាលជូនគាត់ឲ្យគាត់មានសុខភាពល្អអាយុវែងនៅចឹងកូនបានយូរស្រលុយស្រលុយចូលបានច្រើនច្រើនចែកខ្ញុំទុកសម្រាប់អ្នកណាទុកសម្រាប់កូនណែគាត់ខ្លះចឹងទេអីមកអីទៀតទៅមួយទៀតនោះវាយើកាសហើយអើទៅຕົកអីប្តីគេប្រាប់ហើយឆ្លើយតាមប្តីយើទៅຕົកទៅຕົកឲ្យនរណាទៀតទៅពេលហៅលុយបានច្រើនចឹងទៅឲ្យចៅទៅអីសុំហូមួយមកអូបាយមកវិញទៅខ្ញុំមកវិញដល់បាយវិញបាយមកទល់មុខនេះចាទល់មុខនេះចាដៃមើលកាសបាយមីក្រូដៃមើលចាប់ដៃប្តីណាចាបាទហើយដៃសម្លាញ់អូនសាចាសម្លាញ់បងបែកមិនចឹងទៅចាតោះបងគឹមថាំងអឺសញ្ញាមួយម៉ាក់ប៉ាទាំងសងខាងមកចាស់ទុំទាំងអស់ថាអឺសម្លាញ់គ្នារហូតដល់ចាស់ប្រចាស់ព្រេងដូចគាត់ទាំងពីរនាក់ពងដែរចឹងលុយដែលបងឲ្យទាំងប្រមាណលុយដែលបងឯងចឹងម៉ែអឺខំសំទុកទិញអនឡាញអូហូសាំទីអនឡាញអនឡាញមើលអាស្បែកជើងរៀងកាយហ្មងមើលតើឡាយបងព្រោះថារកអនឡាញហ្នឹងប្តីគេចិត្តតលាយគេចង់ឲ្យប្រពន្ធស្អាតព្រោះតើកាលណាប្រពន្ធស្អាតពេលដើរទៅចូលកម្មវិធីជាមួយគ្នាទៅអូយគេតសើណាបងណាតាមការផិតចាចូលចិត្តញ៉ោចាអូតើបាន100ទៅសល់200អរគុណណាស់កូនតបចាស់ហើយអរគុណច្រើនអូនប្រុសចាបាទអញ្ចឹងសូមស្នើអបអរសាទរនៅកាសិកានេះមួយតាមទេធីតាចាម្ចាស់បងល្អព្រះរាជកិច្ចមានតម្លៃអញ្ចឹងយើងប្រពៃនេះលោកកត្រៃជាកិច្ចបន្តចាម្ចាស់បងកត្រៃយើងកត្រៃមានក្រាស់ប្រាក់តែនៅគាត់ថាដកអត់នោះមានផលព្រីសម្ដែងជាចុះមកគប់ឡើងឡើយ
ស្រុកសំបងឬសូកាកូនលោកមេបាខ្ញុំមកពីឆ្ងាយមានគ្រឿងបរិខាសូមអញ្ជើញលោកមេបាអញ្ជើញជាវត្រៃមាសនិងក្រាស់ប្រាក់ត្រៃអើយទឹកអានរស្រាវត្តធំមានរិទ្ធិពេលកាត់កោប្រជាជុំដោយទឹកអមរិទ្ធិស្ថានភាពការស័កយោឈ្មោះកូនប្រុសកូនស្រីសង្ឃាប្រណបត្តិជំរាបសួរលោកគ្រូសូមអនុញ្ញាតជំរាបទៅគេឡាយអូឡាយអូថតទេគេឡាយឡាយព្រោះពេក Facebook អឺសួស្តីអូខេចឹងមានអ្នកជាប់ខាងខាងចាអត់ឡាយមកល្បីជាមួយចាអូខ្ញុំភ្លេចខ្ញុំភ្លេចបន្លាយវាស្ទឹងតាមបន្លាយវាស្ទឹងនេះទីបងស្ទឹងភ្លេចបន្លាយអរគុណបាទអញ្ចឹងដោយអ្នកទាំងពីរគឺជាប្រឡងតុងទេវតាគាត់កាត់មែនហើយបាទក៏បានហែហោមអមនៅគ្រឿងភពទាបណ្ណការមានកបិតកោក្រៃកស័យកសៈកចៈឌួងច័ន្ទយកមកបំពេញស្រីកសាកសេជួនកុលលោកបាទឥឡូវខ្ញុំសូមពេចពើរមើលសិនណាបាទអរគុណណែឥឡូវនេះគឺឃើញថាកន្ត្រៃណាបាទត្រៃហើយនេះណែដូចជាកបិតកោក្រៃកន្ត្រៃកសៈនឹងហើយកចៈឌួងច័ន្ទនេះណែកញ្ចក់ណាចាចាកញ្ចក់នឹងឆ្លោះទៅឃើញមុខចាចាឆ្លោះឃើញមុខគ្រូអញ្ចឹងតែបើថាឆ្លោះបានខាងនេះអត់ឃើញទេចាហើយនេះណែចានេះគឺកុនធៈបុផាចាអត់ទេកុនធៈពីដោទេកុនធៈបុផាប៉ែតក្មេងទេអញ្ចឹងណាចាចាចាឥឡូវបើយើងកាត់កុនប្រុសខ្ល้ายជាឧត្តមមន្ត្រីហើយចុះបើកាត់កុនស្រីឡើងលោកជំទាវឋានៈលោកជំទាវហើយចុះបើកាត់កមុំកមុំអឺស្រស់អស្ចារ្យអូក្រោះបើកាត់និយាយខ្ញុំអាចារ្យអូអាចារ្យមកយោអងអាការធ្វើការណាស់ក្នុងវិស័យសាសនាឥឡូវចាខ្ញុំគ្រាន់តែជាតំណាងទេណាបាទតំណាងទេលោកមេបា9ទៀមខ្លួនចាំស្រេចអញ្ជើញចាតាមទេណាចេញចេញរយមកបានមកជាវចាសូមក្រាបប្រណិប័តជំរាបសួរលោកមេបាធំទាំង4អង្គតើលោកសុខសប្បាយជានេះទេលោកម្ចាស់ចាសុខសប្បាយណាស់លោកណាឥឡូវនេះយើងខ្ញុំចាបាននាំមកឲ្យកន្ត្រៃមានក្រាប្រាក់សន្យាកាត់កូនប្រុសឡើងឧត្តមមន្ត្រីស្រីឡើងលោកជំទាវធំគំនុសោតអ្នកទាំងពីរចាប់ដៃគ្នារកទទួលទានមានបានជួបសេចក្តីសុខតើលោកមេបាជឿទេទៀតជឿអញ្ចឹងសូមអញ្ជើញតាំងបួនសូមអត់ដៃកាន់ប៉ាប្រកាសចាលោកប៉ាត្រកាយដៃនឹងដៃអូសំឡឹងកាមេរ៉ាញញឹមឡើងចាបងបងសំឡឹងកាមេរ៉ាបងបងចាគឺគឺបន្លាយអូចាហើយបាយមកកញ្ចក់វិញហើយសំឡឹងទៅមើលកាបូបដាក់អង្ប៉ាចាអូចាហើយសូមលោកគ្រូភ្លេងចាសូមភពភួងខ្សែប្រុសឲ្យណាចាបងជាយកផាត់មកចាព្រោះសម្លេងព្រោះបងអាខងាយរីខ្ញុំអើយលើកដៃប្រណមហើយប្រណិប័តអូនណៃកាន់ឲ្យម៉ាត់ស្អាតចាំទទួលលើអាំងប៉ាវយើងឯទួងឯងសបរមៃទាំងក្នុងហើយទាំងក្រៅគ្រូតូចគ្រូធំតម្រូវនៃលោកណែបេបាបារមីស្ដាច់មេតបលោកតាទីព្រះវិហារអកញាក្រាំងមឿងស័កសំសភាលោកជំទាវអើយខាន់គ្រាវបារមីលោកតាតបងវិញងអេបារមីលោកតាខ្មៅព្រះអង្គដងកាលព្រះនរាយលោកយាយដូនបញ្ញាឲ្យពេជ្រពុនរាយយាងមកជូនពរមេដាណែទាំង4ឲ្យសុខភាពល្អលោកបិបាមានបណ្ណេះសុំសាទរ
បុតទាំងពីរកាហើយល្អមានជាងមានដារាប់រយដល់អរគុណតាបាទ